ពេលវេលាទាំង3ដែលមនុស្សស្រីរងទុក្ខហើយត្រូវការប្តីនៅក្បែរបំផុតបន្ទាប់ពីរៀបការរួចស្ត្រីម្នាក់ត្រូវប្រឈមមុខនឹងទំនួលខុសត្រូវនិងបន្ទុកជាច្រើនយ៉ាងណាមិញស្ថិតក្នុងស្ថានភាពទាំង3នេះជាពេលវេលាលំបាកបំផុតតែមនុស្សស្រីត្រូវការស្វាមីនៅក្បែរមើលថែនិងយកចិត្តទុកដាក់ផ្ដល់កម្លាំងចិត្តបុរសជាច្រើនមុនពេលរៀបការផ្ដល់ក្តីស្រឡាញ់និងការយកចិត្តទុកដាក់ដល់ស្ត្រីទាំងអស់ប៉ុន្តែក្រោយពេលរៀបការពួកគេផ្លាស់ប្ដូរនិងចំណាយពេលតិចតួចបំផុតជាមួយភរិយាអាពាហ៍ពិពាហ៍ល្អតម្រូវឲ្យភាគីទាំងសងខាងស្រឡាញ់គ្នាយ៉ាងពិតប្រាកដហើយចាត់ទុកសុភមង្គលរបស់ដៃគូជាទំនួលខុសត្រូវរបស់ខ្លួនសម្រាប់ស្ត្រីពេលវេលាដ៏លំបាកបំផុតក្នុងអាពាហ៍ពិពាហ៍គឺជាឱកាសមួយដើម្បីសាកល្បងស្នេហាពិតរបស់បុរសម្នាក់ដែលស្រឡាញ់អ្នកយ៉ាងពិតប្រាកដនឹងទុកភរិយាជាភាពសំខាន់និងឈរលេខរៀងទី1ហើយផ្ដល់ឲ្យពួកគេនៅក្តីស្រឡាញ់ដ៏អស្ចារ្យបំផុតនៅក្នុងគ្រាដ៏លំបាកផ្ទុយទៅវិញបុរសដែលមិនស្រឡាញ់អ្នកនឹងខ្លាចជាប្រងើយកន្តើយនិងមិនយកចិត្តទុកដាក់ដែលធ្វើឲ្យមនុស្សស្រីមានអារម្មណ៍ស្រជាក់និងអន់ចិត្តដូច្នេះសូមក្រឡេកមើលឲ្យបានដិតដល់ថាតើស្ត្រីមានសុភមង្គលក្នុងអាពាហ៍ពិពាហ៍របស់ពួកគេឬយ៉ាងណាហើយមើលថាតើបុរសពិតជាស្រឡាញ់អ្នកក្នុងគ្រាលំបាកបំផុតក្នុងជីវិតដែរឬទេនេះនឹងជួយឲ្យអ្នកកាន់តែយល់ច្បាស់អំពីក្តីស្រឡាញ់និងភាពស្មោះត្រង់របស់ដៃគូអ្នកនៅក្នុងជីវិតអាពាហ៍ពិពាហ៍ទី1ពេលឆ្លងទន្លេនៅពេលដែលបុរសមានគ្រួសារហើយត្រូវប្រឈមមុខនឹងការពិតដែលប្រពន្ធរបស់គាត់ផ្ដល់កំណើតឲ្យកូនគាត់ពិតជាយល់ពីការលំបាកដែលស្ត្រីត្រូវឆ្លងកាត់ពេលស្ត្រីសម្រាលកូនវាជាឱកាសដ៏ល្អបំផុតដើម្បីមើលថាបុរសពិតជាស្រឡាញ់មនុស្សស្រីឬអត់បើបុរសស្រឡាញ់នារីនោះពិតប្រាកដពេលឃើញប្រពន្ធឈឺចាប់លើគ្រែសម្រាលនោះគាត់ស្រឡាញ់នាងកាន់តែខ្លាំងហើយសុខចិត្តទ្រាំនឹងការឈឺចាប់ចំពោះស្ត្រីបុរសដែលស្រឡាញ់អ្នកពិតប្រាកដនឹងមិនមើលងាយជីវិតរបស់អ្នកឡើយនៅពេលដែលអ្នកឈឺចាប់បំផុតដូច្នេះដើម្បីដឹងថាបុរសស្រឡាញ់អ្នកឬអត់នោះអ្នកអាចមើលពេលដែលមនុស្សស្រីសម្រាលកូនបាននោះហើយជាពេលដែលការស្រឡាញ់និងភក្តីភាពរបស់បុរសគឺជាផុសតាងបំផុតទី2ពេលឈឺពាក្យចាស់បាននិយាយថាស្នេហារវាងប្តីប្រពន្ធមិនត្រឹមតែពេលផ្ការីកប៉ុណ្ណោះទេតែក៏ពេលគ្រោះមហន្តរាយមកដល់ដែរក្នុងអាពាហ៍ពិពាហ៍ស្ត្រីក្រោយពីមានការឈឺចាប់នឹងដឹងថានរណាពិតជាស្រឡាញ់ពួកគេបុរសដែលមើលថែអ្នកពេញមួយជីវិតតែងតែនៅក្បែរអ្នកតែងតែមើលថែអ្នកទោះបីជាអ្នកឈឺនឹងខ្លាចជាដៃគូដ៏រឹងមាំបំផុតក៏ដោយទោះជាយ៉ាងណាក៏ដោយបុរសដែលប្រងើយកន្តើយនឹងអ្នកសូម្បីតែរំខានក្នុងការនៅក្បែរអ្នកក៏ទំនងជាមិនផ្ដល់ភាពស្មោះត្រង់ដល់អ្នកដែរពេលមនុស្សស្រីពីរនាក់នៅជាមួយគ្នាតាំងពីស្រឡាញ់គ្នារហូតដល់រៀបការអ្នករាល់គ្នាចង់មានដៃគូដែលស្រឡាញ់ដោយស្មោះសម្រាប់ស្ត្រីក្នុងពេលឈឺនឹងឯកាបំផុតដៃគូរបស់ពួកគេនឹងនៅទីនោះដើម្បីមើលថែពួកគេជានិច្ចមិនដែលចាកចេញឡើយនោះគឺជាអាពាហ៍ពិពាហ៍ដ៏រីករាយបំផុតពាក្យនៃក្តីស្រឡាញ់នៅក្នុងសេចក្តីស្រឡាញ់អាចពោពេញទៅដោយអារម្មណ៍ដ៏វិសេសវិសាលប៉ុន្តែនោះគឺជាអារម្មណ៍ពិតបំផុតដែលនោះជាសេចក្តីស្រឡាញ់ពិតប្រាកដដើម្បីបំពេញការសន្យាដំបូងក្នុងអាពាហ៍ពិពាហ៍ទី3ពេលសម្រាលកូនហើយ
ក្នុងអំឡុងពេលឆ្លងទន្លេរបៀបដែលបរោះប្រព្រឹត្តចំពោះនាងជារឿយៗគឺជាវិធីល្អបំផុតដើម្បីវាស់ស្ទង់ថាតើគាត់ស្រឡាញ់នាងខ្លាំងប៉ុណ្ណាវាត្រូវបានគេនិយាយថាប្រពន្ធនៅផ្ទះហត់នឿយលំបាកខ្លាំងជាពិសេសគឺពេលដែលកូនកូនយំម្ដងៗពិតជាពិបាកណាស់ប្រសិនបើប្ដីល្អគាត់ច្បាស់ជាយល់ដឹងអំពីទុក្ខលំបាកទាំងនេះរបស់ប្រពន្ធនេះជាការពិតពីព្រោះការផ្ដល់កំណើតដល់កូនប្រែក្លាយអាពាហ៍ពិពាហ៍ដើមរបស់ពួកគេទៅជាគ្រួសារដែលមាន3នាក់ហើយកូនតូចក៏គួរឲ្យស្រឡាញ់នោះបានខ្លាចជាបេះដូងនិងប្រលឹងនៃអពីពីពីការពិតគឺថាបរោះជាច្រើនមានការថប់បារម្ភពេលឃើញស្ត្រីពោះធំហើយគ្រាន់តែឮសំឡេងកូនយំគាត់នឹងស្ដីបន្ទោសភ្លាមៗដល់ស្ត្រីដែលគិតថាគាត់មិនចេះមើលថែទាំកូនក្នុងក្រសែភ្នែករបស់ពួកគេស្ត្រីហាក់ដូចជាចេះត្រឹមតែចិញ្ចឹមកូនហើយមិនធ្វើអ្វីផ្សេងទៀតដូច្នេះតែងតែត្អូញត្អែថាស្ត្រីនោះធ្វើមិនបានល្អហើយមិនទោសនាងគ្រប់ទីកន្លែងស្ត្រីជាច្រើនប្រឈមមុខនឹងអារម្មណ៍នៃការខឹងសម្បាជាច្រើននៅពេលដែលពួកគេត្រូវមើលថែកូនតែម្នាក់ឯងដោយមិនទទួលបានការលួងលោមណាមួយឡើយហើយថែមទាំងមានអារម្មណ៍ស្ងប់ស្ងាត់នៅក្នុងខ្លួនថែមទៀតផងគួរបញ្ជាក់ផងដែរកូនគឺជាគ្រីស្តាល់នៃសេចក្តីស្រឡាញ់រវាងស្វាមីនិងភរិយាដែលអ្នកទាំងពីរមានទំនួលខុសត្រូវនិងកាតព្វកិច្ចក្នុងការមើលថែទាំកូនមិនមែនតែស្ត្រីនោះទេដូច្នេះថាតើបរិសុទ្ធពិតជាស្រឡាញ់អ្នកឬអត់អាចមើលបានពីវិធីដែលគាត់ប្រព្រឹត្តចំពោះស្ត្រីនិងកុមារបរិសុទ្ធដែលស្រឡាញ់អ្នកពិតប្រាកដនឹងមើលថែអ្នកនិងកូនយ៉ាងល្អផ្ទុយទៅវិញបរិសុទ្ធដែលមិនស្រឡាញ់អ្នកច្រើនតែជំរុញឲ្យអ្នកអស់សង្ឃឹមដោយការប្រងើយកន្តើយនិងធ្វើឲ្យអ្នកមានអារម្មណ៍ខុសឆ្គងចំពោះការមានកូនតើបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះបើគិតថាអេដមីនបកស្រាយជាការត្រឹមត្រូវសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីចម្លើយរបស់បងប្អូនក៏ដូចជាជួយចុច Like ចុច Subscribe Channel អេដមីនម្នាក់មួយផងណា